តាមទីហៅតាវីទ័រជាមួយនឹងរឿងដែលមានចំណងជើងថារឿងមិនប្រមាណខ្លួនរីរីទស្សនាដូចតតែបើសុំចេញបានយើងគឺជាមេកន្ទ្រីងអីក៏ខ្សោយមកអាចមួយនោះមកវិទឹកក្ដួយក្បិននេះលោកមនុស្សចូលក្នុងនិយាយមិនខ្សោយម៉េចយកមិញដេកនៅឃ្លាំងម្សៅបងអត់មេកាន់សិនមកអត់ទេជួយញុកខ្ទួយឡើងទីនេះនេះវិធានាអញមែនណាអើយវិអូយបាយអាអត់មានតុកហ៎ចុះអើយគួយផឹកណៃទៅមេកែមកសួរអញសួរណាមើលមករយៈនេះរបាយការណ៍យ៉ាងម៉េចហើយរវាងការរស់ស៊ីខាងក្នុងនិងខាងក្រៅបាទលោកម្ចាស់មករយៈនេះក្រុមហ៊ុនអរហន្តមីរហន្តណាន ៅស្រុករមាសហែកគេសុំចែកពូជជីពីគុំទៅដាំនៅស្រុកពីមចៅតើលោកម្ចាស់អនុញ្ញាតទេលោកម្ចាស់អើពាក់ព័ន្ធនឹងការរស់ស៊ីយើងមិនប្រកែកទេហើយគេអូខេអូខេហើយមួយយ៉ាងទៀតនៅទីក្រុងសេអ៊ូលចុះមានទីក្រុងសេអ៊ូលនៅសេអ៊ូលយើងមានក្រុមហ៊ុននៅក្នុងនេះសេអ៊ូលហ្នឹងគេចង់វេទនាយកទុនផ្នែកខាងអាចនៅស្រុកនឹងអត់អាចអីអត់ទេស្រុកនឹងសัตว์ដំរីអីហ្នឹងគេបលែងក្នុងព្រៃនៅច្រើននៅក្នុងនៅដល់ព្រៃអានុសូនហើយដល់ស្រុកយើងមានសេះមានគោមានដំរីអញ្ចឹងគេត្រូវការអាចលោកម្ចាស់អូយអស់ណាស់យើងកំពុងទៅសល់អាចគោអាចក៏បីច្រើនផងប្រញាប់ឲ្យកាប់នេះមែនអូខេក្រុមហ៊ុនឲ្យខ្ញុំគាត់បើកតើអត់មានលុយទេខ្ចីមេភេរៀលបើកក្រុមហ៊ុនមួយក្រុមហ៊ុនអីក្រុមហ៊ុនគៀបថ្នោតយកទឹកតែចេះឲ្យតែពាក់ប៉ុនជាមួយនឹងការរោស៊ីឲ្យគាត់ហ្នឹងមិនរោស៊ីណានឹងរោទឹកតាហើយរោទឹកយកទៅលក់បាទយកលក់មួយអញហើយនៅអាមកករណីទៀតអឺនៅប្រទេសលោកខាងលិចលោកវត្តណាមែនវត្តទួលទេនឹកផ្នែកខាងអរ៉ុបឆ្លងសមុទ្រអាត្លង់តិចអូឆ្លងសមុទ្រយ៉ាងហើយយើងចាប់អារម្មណ៍គេចង់ឲ្យយើងរៀបកម្រងចាប់ភ្ជុះស៊ូណាមីជុំហើយតែដេញចាប់ភ្ជុះមិនកើតមើលថាកើតមិនកើតលោកម្ចាស់អាប្រូទៅវិនិយោគទុននេះទាល់តែចំណាយដើមទុនអស់រាប់រយលានគប់អត់យើងអត់រស់ស៊ីបានអូអានេះប៉ែមណបងអស់មេឯងរកក្រុមហ៊ុនណាដែលអាចផលិតហង់ផ្លាស្ទិកបានហើយបង្កត់ជាថងផ្លាស្ទិកយកធំចាប់យកខ្យល់ប៉ុន្តែស៊ូណាមីនឹងកាច់លោកម្ចាស់កាច់ចាំកាច់ធ្លាយថងកាច់ចាំឆ្កែណាអូចាំឆ្កែខំយើងបើយើងបង្កើតក្រុមហ៊ុននេះបានគឺយើងមានហ្មងក្រុមហ៊ុនអីក្រុមហ៊ុនផលិតស្បែកជើងធ្វើឲ្យសម្អោចពាក់ល្អផលិតបានមានហ្មងគំនិតឯងល្អស្រមោចរាប់មុនក្បាលពេលនោះនឹងវាមកទិញស្បែកជើងរបស់យើងចុំអញឈួតអីសម្មោចដែរមានលុយអូចឹងឈួតទៅ3នាក់លោកម្ចាស់វាមិនដែរសម្មោចណាអើនិយាយយើងដូចជាបាត់កូនយើងអាណាកូនស្រីរបស់យើងហាកូនស្រីលោកម្ចាស់អើអូមកអ្នកនេះអូកូនស្រីពុកកូនស្រីពុកពុកអូស្អាតណាស់កូនដល់ហើយចាប់បញ្ចុកផ្លែឈើកូនរបស់យើងបងក្រាន់ឥឡូវនេះមកឯងកូនឆ្នាំនេះកូនពេញកំមុំមកមើលកូនរហូតចាប់បងពួកឯងមើលមិនសល់មិញណាពេលកូនចង់បងចោមួយទឹកចង់លួចមើលកូនមួយទឹកព្រះអើយហេតុអីបានយាយហ៊ានលួចមើលអញមិនដែលហ៊ានលួចមើលទេណាបើខ្ញុំមិនមើលមិនដឹងអ្នកនាងមួយទឹកពេលអ្នកនាងមួយទឹកខ្ញុំមើលហើយមិនខ្ញុំដើរជៀសតែចឹងខ្ញុំចូលច្រឡំត្រឹមត្រូវត្រូវទៀតគេលួចមើលត្រូវណាកូនគេលួចមើលត្រូវទេបើគេមិនលួចមើលទេគេដើរបកកូនណា
ត្រឹមត្រូវលោកម្ចាស់ត្រឹមត្រូវថ្ងៃមុនខ្ញុំលួចមើលដែរអូយចាប់ឲ្យចឹងកូនពុកអត់លេងឯងពុកអត់ទេលួចមើលអ្នកនាងហ្នឹងថ្ងៃមុនធ្លាក់លួខ្ញុំលួចមើលលេងសើចណាស់អីតែអាថ្ងៃចង់ពុកហ្នឹងខ្ញុំបានមើលតែសាច់ទេអត់មើលពុកទេណាឡោណែពុកយើងកំពុងតែខ្វាយខ្វល់ខ្វាយខ្វល់មួយរយៈនេះសេនាជំនិតរបស់យើងហាក់បីដូចជាមានការមើលងាយយើងអូពួកហ្នឹងកោមិនសូវគោរពយើងសោះគេអាងទៅលើចំណេះវិជ្ជារបស់គេហើយពុកគិតមិនទៅចឹងឥឡូវយើងសាកល្បងជាមួយគេមើលសិនលោកម្ចាស់ថាម៉េចម៉ាដល់ឡើងប្រាក់ខែឲ្យវាទៅតែចាំហៅគេមកអឺអ្នកទាំង3លឿនឡើងអូយពូនេះមានអីស៊ីអត់ចេះប្រាប់ភាទេបងអើយច្រាស់ច្រាស់អត់គិតលោកម្ចាស់មករយៈក្រោយនេះគឺថាស្បែកខ្ញុំទៅជាស្ពតអស់ហើយឃើញទេនេះអូយយយកមុនដល់មិនចេះលោកម្ចាស់ចង់បានជីវិតអ្នកណាម្នាក់ខ្ញុំទៅយកឲ្យអូកុំចេះតែអួតពេកទៅហ៎យើងឃើញហើយអាកាប់មុតដុំឆៅមកញ៉ោះអាកាប់មែនតើមើលពួកឯងពិតជាពូកែមែនលោកម្ចាស់មិនតាមតែកាប់មុតដុំឆៅទេក្បាលវាក៏ក្បាលដែកដែរបើមិនជឿខ្ញុំនឹងសាកលោកម្ចាស់មើលហើយពួកឯងអួតចឹងឯងកុំខ្លាចមិនមែនយើងអួតទេក៏ប៉ុន្តែក្បាលយើងនេះបើណាស់ហ្នឹងប៉ះអ្នកនោះស្លាប់តែអញទៅចិត្តងាប់ទៅសកានេះវាបោកតាំងក្បាលចឹងបែកមែនមែនអាហ្នឹងបោកបានលើដាក់ជាមួយពីផ្កាយណាជាមួយអូពីផ្កាយណាហ្នឹងឡើងអត់បានទេហុចបាត់ពេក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 អឺជាមួយតាគេផ្កាយប៉ុណ្ណាហេនេះជាមួយលោកម្ចាស់វាផ្កាយណាអេវ៉ាច់ជូអូពូកែណាអូហូពូកែណាពូកែណាពិតជាអស់ចាមិនតែប៉ុណ្ណោះសំបីតែប៉ុន្តែនេះក៏វាបោកបែកដែរពូកែណាតែអរេះសងលើអាចគាត់ហួចទេណែហើយអស់បោះផុតអស់បោះមេឡើយអាចបោកតែចឹងណាអាណាក៏ដោយតែទៅមុខយើងជិះសម្រាប់ចោលនៅលើផែនដីនេះឥឡូវយើងឃើញថាពួកឯងពិតជាអ្នកខាងពូកែមែនយើងមានការងារមួយឲ្យពួកឯងធ្វើបើសិនការងារគេមេបើសិនជាពួកឯងធ្វើបានសម្រេចនោះយ៉ាងម៉េចហើយឯងសកាសនេះពោះសុំឯងឡើងទៅជាលហមដៃគូឡាឈួតដៃគូដៃគូហើយបោកដល់ក្តារពេកមកយកមានអីណាមើលមើលមានអីណាគាត់តែឈាមតាមិនអីទេប៉ុន្តែផែនការមេអានេះមកពកប៉ុនគតិនណាយើងមានការងារមួយធ្វើឲ្យឯងធ្វើបើឯងធ្វើបានសម្រេចនោះយើងនឹងចែកមាសចែកប្រាក់មួយចំហៀងនគរនឹងលើកកងកម្លាំងស្អាតស្អាតរបស់យើងនេះឲ្យទៅឯងទៀតទុកឲ្យខ្ញុំអ្នកណាក៏ដោយឲ្យតែចូលទៅយកប្រមាត់នេះអីយ៉ាក៏រីកនៅលាងភ្នំបិសាចវាឲ្យយើងបាននោះយើងនឹងលើកក្រុមសម្បត្តិទាំងអស់ឲ្យទៅឯងព្រាមថាម៉េចប្រមាត់នេះនៅរូងភ្នំបៃសាចរូងភ្នំបៃសាចបើតែណាយកបានលើកូនឲ្យលើកូនឲ្យហើយប្រមាត់នេះនោះអាចគ្រប់គ្រងលើនគរទាំងអស់ទូទាំងពិភពលោកបានទុកចិត្តលើខ្ញុំចុះលោកម្ចាស់មហាសិយអូនឯងឆ្លងកាត់អញសិនចាំបានសម្រេចសិនទៅដល់វាមកទៅចុះលោកម្ចាស់កុំឲ្យវាក្លោកឃូឲ្យមើលចុះទៅទៅលៀបប្រេងកលាផងលោកម្ចាស់ចាំពាក្យសម្ដីលោកម្ចាស់ឲ្យមែនទេណាជូនពរបានសម្រេចដូចចិត្តពុកអូយដើរឡើងលកើឆាកពុកបើបានតែដើរក្រោយនឹងមែនយកធ្វើប្តីខ្ញុំយកទៅពុកសុខចិត្តស្លាប់មិនអីទេកូនតោះវេទនាណាលោកម្ចាស់អញ្ជើញទៅសម្រាកអើឯងឆាប់ប្រមូលបានអត់កាន់ពួកអាពង្រាយឯងកុំប្រមូលលោហិតឈាមណាណែមកຕົងឡើងចាំមកផ្ទះអីយើងអ
អត់មានមែនលោកអាយសម្រាប់ខ្ញុំក៏អត់មានណាមានប្រមាត់នេះគ្រាទេម្លប់ខ្ញុំមែនអ
ឯណាប៉ានេះគ្រិចអត់មានទេអត់មានប្រមាច់នេះគ្រិចអីទេមិនដែរស្គាល់ទេបើចង់ចេះស្លាយចោលអត់ឡាប់ទៅលោកស្ដីអូនអ៊ុយអ៊ុយយើងសួរជាលើកចុងក្រោយអូយផ្លូវប្រពន្ធព្រៃសណាស់អរែងអីព្រៃចេះស្លៀកលីអូពោធូលីអូព្រៃពណ៌បៃតងអើយអីណាអូយអូអញមើលក្រោយគេឡើងភ្លូភ្នែកចាប់សម្រាប់ចោលលៀបបើវាបកលទេប្រមាត់នេះគ្រានណាខ្ញុំអត់ស្គាល់ទេខ្ញុំស្គាល់តែអាប្រមាត់មិនស្គាល់ទេមេយើងបានប្រាប់ច្បាស់ថាប្រមាត់នេះគ្រានៅក្នុងរូងបិសាចហ្នឹងអត់មានទេអត់ទេមិនឲ្យយើងសម្រាប់ចោលអញតែដៃអញហើយចុះឲ្យរកទៅស្អីយីចាក់បើកព្រៃផងមើលឲ្យយើងដៃស្បៃស្ពតចាំចាំចាំអត់មានទេមកអត់មានអូយថ្ងៃនេះយើងនឹងយកអស់មកកោវាខ្ពស់ដុតថ្លែងស៊ីណែបាទឯងអារម្មណ៍វាលាក់ប្រមាត់នេះគ្រានណាអញឆប់ណែឃើញឃើញឃើញនេះតាមមើលអត់មានប្រមាត់នេះគ្រាមិនមានទេមានក៏ប៉ុន្តែយើងរកមិនឃើញចាឥឡូវពូវាងាប់អស់ហើយនេះយើងទៅរកឯណាប៉ុន្តែអញដឹងអាប្រមាត់នេះគ្រីហ្នឹងសំបីតែមេយើងគាត់មិនស្គាល់ទេអញធ្លាប់ឃើញអាវត្ថុមួយយ៉ាងហ្នឹងមានភ្លើងមានពណ៌មួយប្រមាត់នេះគ្រីចឹងហ่าបើយើងយកទៅភូតប្រាប់គាត់ឈប់ងាប់ថ្លែងណាពមៀលវាចេញតិចទៅអូយងាប់អាថ្លែងមែនទេអើអោដេកងាប់ឲ្យស្រួលទៅឥឡូវធ្វើម៉េចឥឡូវបើយើងរកអាប្រមាត់ហ្នឹងបានភ្លេងភ្លេងមើលអើចិត្តម៉េចអាយបោកប្រាស់មេតិចមេដឹងមេអត់ដឹងមេមិនស្ដឹងអីទេមេមួយយ៉ាងភ្លើភ្លើទេអើនិយាយដូចអាយត្រូវដែរតាអាកន្លែងលក់អាស្អីគេភ្លើងភ្លើណានៅចិត្តហ្នឹងតានៅចិត្តហ្នឹងអញទៅភ្លើអញបងមកភ្លើអើកន្លែងចាក់នៅហ្នឹងណាអើទៅយកមកមើលហេយកមកដុតថ្លែងស៊ីអាអូអត់តន់ងាប់នៅសើចគឺអញថាឲ្យចាក់ចោមកន្លែងខុសហ្មងមិនស្ូវងាប់សោះព្រីហ្នឹងណាចាំមើលវាទៅយកដល់ណាវាអូឯងប្រួនដីឯងយូរមែនវាទៅទិញគេឯងមកទៅយកឃើញទេឯងបើយើងប្រាប់មេយើងថាប្រមាត់ដឹករាជគាត់មិនស្គាល់ទេគាត់ក៏មិនដឹងដែរអើឥឡូវនេះប្រមាត់ដឹករាជអ៊ូថោថាបោកមេយើងបានប៉ុន្តែកូនកំមមេយើងមានតែមួយតើបានទៅលើអ្នកណាអញមកឯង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 សំជាងណែឥឡូវចេះអញមិនដើមពួកឯងទេណាឡើយមកមុខនិយាយគ្នាឯងគិតមើលណាគ្រឿនឯងរូបរាងឯងសង្ហាស្អាតបាទអាចរកបានអាចរកប្រពន្ធបានផ្សេងទៀតយល់ទេអានេះអាណាយោអើអញមកឲ្យវាទៅយ៉ាងណាក៏ដោយទ្រព្យសម្បត្តិមេកត្រៀងច្រើនណាស់កូនខ្ញុំក៏ស្អាតបាយមិនយកអាណាយោហ៎ប៉ុន្តែអាណិតគ្នានេះឥឡូវសំនឹងបានហើយរួមបើអញគ្រប់ត្រខាងហែងមកសំបានហើយហើយនិយាយត្រូវត្រូវតែបានមកអញបានបានបើវាអត់ត្រូវអត់ទេអញមិនហេចង់មិនឥឡូវវាយគ្នាអាណាឈ្នះអានឹងបានមកដាក់ដាក់វាយចលៃនោះយ៉ាងកិនថ្លែងងប់ទៅវាយអាណាងប់បានកូនក្រុមសិស័យហើយភ្លេចតែឃើញតែក្បាច់គុណរបស់អញហើយឯងឯងតវាណាឯងតទៀតអើមកដាក់ទៅបានហើយយើងងាប់ហើយបានហើយងាប់ហើយបានហើយបានហើយយើងងាប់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 ហើយអាយខ្លាំងអាយក្រោកមកអាយអញសៀបដង្ហើមអានេះមើលងាប់ហើយអូយតែបង្ហើយវាទៀតវាងាប់ហើយហេអាយធ្វើវាយមកដល់អត់វាយដល់អត់វាយមកដល់អត់អានេះវាអស់កម្លាំងហើយអញមិនបាច់ប្រើដាវទេអញគាត់ផ្ទាត់គេងាប់ដែរអូ
ពួកអាប្រភ្លឺកូនកំមុំសរសៃនឹងបានមកលើអញងាប់ទៅពួករែងហ្វ្រីឯមួយជើងទៀតអុយដូចចង់មកខែឥឡូវនេះពុកអត់តាន់ឃើញបានមកវិញសោះពុកគេប្រហែលជាស្លាប់អស់ហើយអូយមកមកហើយនេះខ្ញុំអត់ដឹងគ្រេចខ្ញុំយកបានខ្ញុំសម្លាប់ទាំងអស់ហើយពួកអាពីនោះក្បាច់ជូនវាអន់ងាកខំគាត់អស់ហើយលោកម្ចាស់មានតែខ្ញុំទេក្លាហានយកមកបានខ្ញុំសុំមើលតិចមកខ្ញុំសុំមើលមកនេះគ្រេចបាទឯងមិនបាច់មកពូនកុហកយើងទេរាប់ម៉ឺនចំនួនមកហើយត្រកូលរបស់យើងស្វែងរកក្រមាត់នេះគ្រេចស្លាប់អស់រាប់ម៉ឺនរាប់លាននេះមិនអែលមានទេតាមពិតរបស់នេះគឺឯងទិញនៅហាង 2500 មែនទេមិនមែនទេប្រវត្តិនេះគ្រេចមែនតើនេះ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 អានោះក៏ពួកឯងធ្លាប់ទិញឲ្យកូនដែរ2500ឯងហ៊ានគាត់យើងចុះលោកតាម្ចាស់ថាក្រមាត់នេះគ្រេចមានឯងបានដោយវិធីណាគ្មានសមត្ថភាពទៅយកក្រមាត់នេះគ្រេចទេសេណាថោកទាបណាស់សម្រាប់ទៅចាប់លៀមបំបត្តិនេះគ្រាអត់មានសោះភូតឯងថាមានថ្ងៃនេះអូយបងយើងនឹងឲ្យពួកឯងស្គាល់ឲ្យហើយថាឈឺចិត្តចាញ់បោកគេយកទៅពួកឯងអូលោកម្ចាស់វាសម្រាប់ខ្លួនឯងហ្នឹងវាដឹងខ្លួនវាខុសឲ្យវាស្លាប់ទៅចាស់នេះហើយគឺជាការលោភលន់ចង់បានពេកសុខចិត្តសម្រាប់គ្នាឯងចោលឲ្យស្លាប់ចុះកូនយើងស្វែងរកមនុស្សណាដែលល្អចិត្តស្មោះចាំកូនយកណានេះអាអើយបាទឯងស្មោះយូរហើយយើងលើកឯងឲ្យឯងក៏បានដែរតោះសស្រីរៀបចំកម្មវិធីមង្គលការបាទលោកម្ចាស់អរគុណច្រើនចាំមកអេចាំ